Smakom Cambodia Flash News on Trachit. Saharat Amrit ban permit da protection chung vinh ka vip rahan te le kong top Philippines nơi ai samot chen khang tbong. Bọn đang rồi tớ ka vip thamay thamay ni ban nị đăng thang Saharat Amrit ban thalang praka tớ kan moha amna chen đòi permit bẹp bọn tớ nâng ka vip rahan mực le kong top Philippines khăn nông đa bọn samot chen khang tbong. Rốt mân trai kru xung ka vật tế លោក Anthony Blinken ban thua at Tati Bai, Nakrong Sakai Tlankang, Jilele Asom Mui, Daiji Kup Lukti Pram, Nasakai Samrak, the Bosalak Day and Yakonal, Nuka Parisan, Lakatim Tier, Tukdai, the Tom Robotchen, Nasamotchen, Kantabong. Lokmani Yetanka Vipraha, by a boat to Lukong Kamlang Nivia Saturnak, Region Hof Philippine, Nasamotchen, Kantabong, Kupapo, the Kap Danya Bosaharat Amrek, Kramitra Boon, Nasan Titsinya Kapichit, Irving Saharat Amrek, Nang Philippine. ប្រជាជនគួយបានជាច្រើនបាននាំគ្នាបង្កើតជាក្បួនបាតកម្មប្រឆាំងនឹងរបបកុម្មុយនីស្តលោកមៃឃ្វែលដាស់ខានៀលជុំវិញវិបត្តិសេដ្ឋកិច្ចនៅក្នុងប្រទេសប្រភពបង្កកពោះថ្ងៃនេះបាននិដឹងថាវងបាតកម្មយ៉ាងធំនិងកម្រក្នុងប្រទេសគួយបាបានធ្វើឡើងនៅថ្ងៃទី 1ពួកយើងចង់បានសេរីភាពសំបីតែប្រព័ន្ធផ្សព្វផ្សាយសង្គមប្រឆាំងរដ្ឋាភិបាលក៏ត្រូវបានកាត់ផ្តាច់ដែរលើពីនេះអ្នកស្រុកម្នាក់សូមមិនបញ្ចេញឈ្មោះបានប្រាប់កាសែត AFP ថាខ្ញុំចូលរួមក្បួនបាតកម្មពីព្រោះខ្ញុំហួសចិត្តពេកនិងបញ្ហាអគិសនីនិងស្បៀងអាហារឆ្លើយតបនឹងការតវ៉ាដល់កម្រនេះប៉ូលីសរដ្ឋាភិបាលបានប្រើឧស្ម័នបង្ហូរទឹកភ្នែកនិងដបងចោះក្នុងការរំលាយក្បួនដោយចាប់ខ្លួនបានមនុស្សចំនួន10នាក់
ត្រូវបានក្រុមប៉ូលីសអង់គ្លេសខាត់ខ្លួននៅឯកីឡដ្ឋានអវេមប្លីពីបទប្រព្រឹត្តអំពើហិង្សាលើគ្នាទៅវិញទៅមក ពលិបានយេនៅលើបណ្ដាញសង្គមTwitter ថានេះដោយការកត់ទុកមែននិងនៅប្រចាំការនៅកីឡដ្ឋានអវេមប្លីនិងភាគកណ្ដាលទីក្រុងឡុងដើម្បីជួយអន្តរាគមន៍ដល់ទំនាស់ដែលអាចកើតមានក្នុងព្រឹត្តិការណ៍យូរ៉ូនេះគេសង្កេតឃើញមានមនុស្សជាច្រើនតាន់តាប់គ្រប់គ្រងនៅវិស័យកីឡាពិសេសបាល់ទាត់នេះតែម្ដងខណៈដែលប្រទេសអង់គ្លេសត្រូវបានធ្វើជាម្ចាស់ផ្ទះស្រាប់តែសំណាងមិនល្អជេលីភីគឺត្រូវបានទៅលើក្រុមបាល់ទាត់ជាតិអ៊ីតាលី
ងទៀតរងរបួសដោយសារអន្ទះបាញ់ខណៈកំពុងថត selfie នៅឯវិមាន Emmaford ប្រទេសឥណ្ឌាសាព័ត៌មានបានចុះផ្សាយថាកាលពីថ្ងៃទី11កន្លងទៅនេះមានមនុស្សចំនួន11នាក់ត្រូវបានរន្ទះបាញ់ស្លាប់និងច្រើននាក់រងរបួសក្នុងពេលដែលពួកគេកំពុងចូលថត selfie នៅឯកន្លែងទេសចរមួយហៅថាប្រាសាទ Emmaford ស្ថិតនៅភាគខាងជើងនៃទីក្រុងចៃពូប្រទេសឥណ្ឌាមន្ត្រីប៉ូលីសចន់ខ្ពស់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយថាអ្នកស្លាប់ភាគច្រើនគឺនៅវ័យក្មេងស្របពេលដែលកាត់ហេតុមានមនុស្សខ្លះទៀតបានសម្រេចចិត្តលោតមកក្រោមដីជុំវិញសំណងជំងឺចិត្តក្រុមគ្រួសារសពប្រមុខរដ្ឋមន្ត្រីលោកអាល់ហុកអ្កេឡុតបានប្រកាសដោយសងប្រាក់ចំនួន500,000 រៀលស្មើនឹង6,700ដុល្លារអាមេរិកក្រុមហ៊ុនយានអវកាស Virgin Galactic បានបញ្ចប់ការហោះហើរនៃរកែតរបស់ខ្លួនបានដល់ជោគជ័យទៅកាន់ទីលំហនិងសម្រេចក្តីបំណងអាជីវកម្មអវកាសយោងតាមប្រភពព័ត៌មានស៊ិនហួរបានដឹងថាយន្តហោះអវកាសរបស់ក្រុមហ៊ុន Virgin Galactic ដែលស្ថាបនិកដោយលោក Richard Branson បានបញ្ចប់ការធ្វើតេស្តសាកល្បងហោះហើរលើកទី22និងចុះចតវិញបានដល់ជោគជ័យនៅឯប្រលាន Space Ports America កាលពីថ្ងៃអាទិត្យបេសកកម្មនេះមានឈ្មោះថា Unity 22ដោយដឹកនាំដោយរុកកែត VSS Unity ផ្ទុកនៅមនុស្សចំនួន6នាក់ក្នុងនោះមាននាវិក2នាក់និងអ្នកចំណេញអវកាស4នាក់ទៀតបូករួមទាំងម្ចាស់ Low Branson បានហោះចេញជាង50ម៉ៃទៅក្នុងអវកាសលោក Branson បាននិយាយថានេះហើយជាក្តីស្រមៃរបស់ខ្ញុំដែលធ្លាប់មានកាលនៅតូចឥឡូវវាបានកាត់ឡើងលើពីការរំពឹងទុកទៅទៀតខ្ញុំជឿថាការខិតខំប្រឹងប្រែងរបស់ខ្ញុំនឹងធ្វើឲ្យមានដំណើរកំសាន្តសម្រាប់ភ្ញៀវទេសចរលើទីអវកាសហើយពួកគេនឹងអាចទទួលបាននៅឆ្នាំ2022ខាងមុខនេះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ